បាទស្វាគមន៍និងសួស្តីបងប្អូនម្ដងទៀតមកកាន់ Channel BK Media ហើយគ្នាផងដែរខ្ញុំចង់បង្ហាញអំពីរបៀបដូរអំពូលខាងក្រោយអំពូលពណ៌ក្រហមរបស់យើងព្រោះ0409ហ្នឹងដែលដាច់អំពូលហ្នឹងអញ្ចឹងដោយសារខ្ញុំបានទួសំណួរបងប្អូនជាច្រើនគាត់អំពីរបៀបដូរអំពូលហ្នឹងអញ្ចឹងខ្ញុំសូមបង្ការបង្ហាញនេះគឺជាអំពូលព្រោះ0409ខាងក្រោយអំពូលក្រហមភ្លឺវាខាងក្រោយហ្នឹងអញ្ចឹងខាងនេះភ្លឺនេះគឺនៅខាងនេះភ្លឺបាទនេះភ្លឺហើយខាងនេះវិញដាច់អញ្ចឹងដើម្បីដោះដូរវានឹងបងប្អូនត្រូវតែបើកគូវាមកហើយបងប្អូននឹងឃើញនៅកន្លែងបើកប្លុកនេះបាទប្លុកនេះចំពោះខាងឆ្វេងខាងស្ដាំក៏ដូចគ្នាបាទអញ្ចឹងប្លុកឆ្វេងស្ដាំក៏ដូចគ្នាអញ្ចឹងបើកមកទីមកដោះដូរបានអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញរបៀបដោះដូរអំពូលដែលដាច់អញ្ចឹងនេះគឺជាអំពូលដែលខ្ញុំបានទិញមកហ្នឹងគឺថោកថោកទេអំពូលហ្នឹងដល់សាច់ថ្លៃទេនៅកន្លែងជាងលក់គ្រឿងឡានហ្នឹងអញ្ចឹងបងប្អូនសូមការទាញនេះឡើងមកបាទបើកកម្រងឡើងមកនេះយើងមានកម្របហ្នឹងហើយយើងនឹងឃើញកន្លែង slot អំពូលហ្នឹងអញ្ចឹងអំពូលក្រហមហ្នឹងគឺវានៅកន្លែងនេះដែលផ្ទាល់បាទនេះគឺជាក្រហមហ្នឹងអញ្ចឹងអំពូលវាហ្នឹងគឺ12 volt 5 watt អញ្ចឹងបងប្អូនទិញមកក៏មានការខុស12 volt 5 watt នេះខ្ញុំមូលមិញហ្នឹងគឺចេញមកអញ្ចឹងបាទនេះអំពូលវាដាច់ហើយគឺពណ៌ខ្មៅដូចនេះអញ្ចឹងអំពូលវាហ្នឹងមានខ្នាត12 volt 5 watt អញ្ចឹងបងប្អូនទិញអំពូលយ៉ាងម៉េចនេះដោយសារខ្ញុំមកបានទិញហើយអំពូលរបស់ខ្ញុំនេះគឺ12 volt 5 watt បាទនេះអូនេះ12 volt 5 watt បាទ12 volt 5 watt អញ្ចឹងបងប្អូនគ្រាន់តែដូរអំពូលប៉ុណ្ណឹងមកដាក់ចូលនៅកន្លែងរុនហើយចោលមកកន្លែង slot នេះវិញមកវានឹងភ្លឺហើយការដូរនេះស្រួលទេហើយរយៈពេលតែ1នាទីឬ2នាទីបងប្អូននារីក៏គាត់អាចដូរបានដែរតែគាត់គ្រាន់យកដាក់អញ្ចឹងមកឃើញអំពូលនេះភ្លឺបាទអញ្ចឹងឃើញភ្លឺហើយដោយសារនេះវាជាប់ហ่าដៃអញ្ចឹងទីយើងមូវាស្រួលទីមកដើម្បីរុញស្រួលចូលហ្នឹងបងដាក់អញ្ចឹងមកអញ្ចឹងជារឿងដូរហ្នឹងគឺស្រួលបាទបាទនេះខ្ញុំដូរហ្នឹងគឺវាភ្លឺអញ្ចឹងបាទគឺវាភ្លឺអញ្ចឹងហើយអញ្ចឹងយើងរុញឲ្យចំកន្លឹះកន្លែងកន្លឹះដាក់ចូលទៅវិញមកបងប្អូនរុញចូលមកបងដាក់អញ្ចឹងមកខ្ទង់នេះមកគឺចូលហើយបាទនេះចូលហើយអញ្ចឹងតែការបិទគម្របហ្នឹងគ្រាន់តែលើករុញបន្តិចមកបងប្អូនលើនេះមកគឺជាប់ហើយបាទនេះគម្របជាប់វិញហើយអញ្ចឹងគឺឃើញដល់អំពូលដាច់មិញនេះបាទអញ្ចឹង12 volt 5 watt ខ្ញុំមកនឹងការបង្ហាញបាទនេះគឺលើភ្លឺហើយបាទពូកងហ្នឹងគឺភ្លឺដើម្បីយើងដាក់ទៅដើម្បីភ្លឺសុខភាពយើងខាងក្រោយពេលដែលអ្នកជិះខាងក្រោយឲ្យបុកគូតរបស់យើងបាទនេះគឺភ្លឺដែរអញ្ចឹងភ្លឺដូចគ្នាអញ្ចឹងពូនេះគឺជាការដូរអំពូលក្រោយរបស់យើងព្រោះ04ឡូដល់09ដែលហៅថាអំពូលភ្លឺក្រហមភ្លឺដំមីឬក៏ជាន់ប្រាំងនោះដើម្បីភ្លឺនឹងអញ្ចឹងអរគុណដែលបានទស្សនាវីដេអូខ្ញុំពីរបៀបដូរអំពូលក្រោយរបស់យើងព្រោះ04ដល់09ពូភ្លឺក្រហមនឹងសូមជួយ Subscribe Channel B King Media ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតនៅអរគុណសូមជូនពរសុខភាពល្អនិងការបើកបរសុខសុវត្ថិភាពដល់អ្នកគ្នាអរគុណជម្រាបលាបងប្អូន។